បាទម៉ូតថ្មីទៀតហើយបងបងបងបាទបងបងតែគាត់មានវត្ថុស័ក្តិសិទ្ធចង់លេងម៉ូតដូចបងបងប្រុសបាទបងប្រុសគឺគាត់ខាង PM នៅខាងបឹងនីតងបាទគឺគាត់យកមកស្រោកបាទគាត់តាមមើលដែរបាទតាមមើលចិត្ត3-4 ឆ្នាំហើយនាំទៅសម្រាប់ចិត្តយករបស់គាត់មកធ្វើបាទនេះគឺជាឈុតប្រាក់អ៊ីតាលី 18K មួយទៀតហើយបងបងបាទអញ្ចឹងបងបងដែលគាត់បាទមានរបស់ចង់យកលេងម៉ូតដាំស្នាយដាំ GOA គឺពុកម៉ែបងប្អូនអាចអញ្ជើញមកយកបានដោយទំនុកចិត្តមែនតើអញ្ចឹងបងបងខ្លះគាត់នៅបណ្ដាខេត្តបងបងអាច add Telegram មួយមកពុកម៉ែបងប្អូនណាលេខ0998677778 081867778អញ្ចឹងបងបងលែងបារម្ភហើយបាទគឺយើងឯកទេសខាងបន្តោងព្រះអញ្ចឹងបងបងដែលគាត់ចង់មានបន្តោងព្រះចង់យកមកស្រោបបាទបងបងមើលវីដេអូនេះសិនបាទគឺយើងធ្វើគឺអត់មានឲ្យឆេះឆាបអត់ឲ្យមានបាក់អត់ឲ្យមានខូចរបស់ពុកម៉ែបងប្អូនទេបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់តាមដានចូលទស្សនាកុំភ្លេចជួយ like share ទាំងអស់គ្នាពុកម៉ែបងប្អូនណាខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ។